បាទសូមជម្រាបសួរប្រិយមិត្តមកកាន់កម្មវិធីសម្រាប់ព័ត៌មានប្រចាំថ្ងៃរបស់មជ្ឈមណ្ឌលសារព័ត៌មានដើម7នៅក្នុងកម្មវិធីនេះយើងនាំមកជូនប្រិយមិត្តទាំងអស់គ្នានៅព័ត៌មានសេដ្ឋកិច្ចសំខាន់ព័ត៌មានជាតិព័ត៌មានអន្តរជាតិដែលកំពុងតែទទួលបានការចាប់អារម្មណ៍នៅជារៀងរាល់ថ្ងៃផងដែរតទៅទៀតនេះក្រុមការងារនឹងជូនព័ត៌មានពិស្ដារដូចតទៅជប៉ុននិងសហរដ្ឋអាមេរិកធ្វើអន្តរាគមន៍ក្នុងទីផ្សាររូបិយប័ណ្ណជាលើកដំបូងក្នុងរយៈពេល15ឆ្នាំវឌ្ឍនៈ Premium Light ឈ្នះពាន Prize of the Jury ជាប់លំដាប់លេខ1ទូទាំងពិភពលោកពិសាដោយការទទួលខុសត្រូវម្សៅទឹកដោះគោ Star Grow Plus IQ អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Brai រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុជប៉ុនលោកស្រី Satsuki Katayama បានឲ្យដឹងថាប្រទេសជប៉ុននិងសហរដ្ឋអាមេរិកបានធ្វើអន្តរាគមន៍ទិញប្រាក់យេនរួមគ្នានៅក្នុងទីផ្សាររូបិយប័ណ្ណដែលចលនាបែបនេះជាលើកដំបូងក្នុងរយៈពេល15ឆ្នាំសកម្មភាពរួមគ្នានៅថ្ងៃសុក្រក្នុងអំឡុងពេលជួញដូរនៅទីក្រុងញូវយ៉កបានកើតឡើងបន្ទាប់ពីប្រាក់យេនបានកើនឡើងដល់ 163.99 ធៀបនឹងប្រាក់ដុល្លារអាមេរិកនៅថ្ងៃទី23ខែកក្កដាដែលជាកម្រិតទាបបំផុតក្នុងរយៈពេលប្រហែល40ឆ្នាំអន្តរាគមន៍នេះត្រូវបានធ្វើឡើងស្របតាមសេចក្តីថ្លែងការណ៍រួមរបស់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកនិងជប៉ុនដែលចេញផ្សាយក្នុងខែកញ្ញាឆ្នាំ2025និងបានទប់ទល់ទៅនឹងការប្រែប្រួលហួសហេតុនិងចលនាមិនប្រក្រតីនៃប្រាក់យេនជប៉ុនក្នុងរយៈពេលប៉ុន្មានខែថ្មីនេះលោកស្រីបានបន្ថែមថាក្រសួងហិរញ្ញវត្ថុជប៉ុននៅតែបន្តយកចិត្តទុកដាក់និងទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយសមភាគីរបស់ជប៉ុននៅក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកជប៉ុននឹងមិនស្ទាក់ស្ទើរក្នុងការធ្វើអន្តរាគមន៍រួមគ្នាបន្ថែមទៀតនោះទេគូបញ្ជាក់ថានៅក្នុងទីក្រុងញូវយ៉កកាលពីថ្ងៃសុក្រសប្តាហ៍មុនប្រាក់យេនបានកើនឡើងដល់កម្រិតទាបជាង157ធៀបនឹងប្រាក់ដុល្លារអាមេរិកដោយប្រភពរដ្ឋាភិបាលជប៉ុនបានបញ្ជាក់ពីការអន្តរាគមន៍ទីផ្សារប្តូរប្រាក់បរទេសដោយអាជ្ញាធររូបិយប័ណ្ណការទិញប្រាក់យេនបានកើនឡើងពេញមួយយប់អំឡុងពេលជួញដូរនៅក្នុងទីក្រុងញូវយ៉កកាលពីថ្ងៃប្រហោះសប្តាហ៍មុនដោយរូបិយប័ណ្ណនេះបានកើនឡើងដល់កម្រិតលើ157ធៀបនឹងប្រាក់ដុល្លារអាមេរិកដោយឈានដល់កម្រិតខ្លាំងបំផុតចាប់តាំងពីពាក់កណ្ដាលខែឧសភាដោយបានកើនឡើងជិត5យេនក្នុងរយៈពេលប្រហែល50នាទីមុនពេលធ្លាក់ចុះមកត្រឹម160វិញប្រធានាធិបតីអ៊ុយក្រែនបណ្ដេញឯកអគ្គរដ្ឋទូតរបស់ខ្លួនប្រចាំសហរដ្ឋអាមេរិកចេញពីតំណែងវឌ្ឍនៈ Premium Light ឈ្នះពាន Prize of the Jury ជាប់លំដាប់លេខ1ទូទាំងពិភពលោកពិសាដោយការទទួលខុសត្រូវម្សៅទឹកដោះគោ Star Grow Plus IQ អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Brai យោងតាមក្រិតមូលដែលចេញផ្សាយដោយការិយាល័យប្រធានាធិបតីបានឲ្យដឹងថាប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានបណ្ដេញឯករដ្ឋទូតអ៊ុយក្រែនប្រចាំសហរដ្ឋអាមេរិកលោកស្រី Ola Stefanishyna ចេញពីតំណែងលោកស្រី Stefanishyna បានបម្រើការជាឯករដ្ឋទូតចាប់តាំងពីឆ្នាំមុនបានឲ្យដឹងនៅក្នុងសារនៅលើបណ្ដាញសង្គម Facebook មួយថាលោកស្រីបានស្នើសុំឲ្យមានការលើកលែងពីកាតព្វកិច្ចរបស់លោកស្រីដោយសារហេតុផលផ្ទាល់ខ្លួនលោកស្រីបានពិពណ៌នាអំពីការបម្រើការងាររបស់លោកស្រីនៅទីក្រុង Washington ថាជាកិត្តិយសដ៏អស្ចារ្យបំផុតនៃជីវិតរបស់លោកស្រីនៅក្នុងនោះដែរលោកស្រីបានបន្ថែមថាយើងបានបង្កើតការផ្គត់ផ្គង់អាវុធអាមេរិកនិងរក្សាការគាំទ្រយ៉ាងច្បាស់លាស់នៅពេលដែលបរិយាកាសនយោបាយនៅក្នុងទីក្រុង Washington មិនពេញចិត្តនឹងប្រទេសអ៊ុយក្រែនបន្ទាប់ពីការដកតំណែងលោកស្រីប្រធានាធិបតីអ៊ុយក្រែនក៏មិនបានប្រកាសអំពីអ្នកស្នងតំណែងបន្តនោះទេចលនានេះបានកើតឡើងបន្ទាប់ពីការរុះរើរដ្ឋាភិបាលដែលបានចាប់ផ្ដើមដោយលោក Zelensky ក្នុងអំឡុងខែកក្កដានិងនៅពេលដែលទីក្រុងគៀវកំពុងស្វែងរកការគាំទ្រយោធាពីសហរដ្ឋអាមេរិកជាបន្តបន្ទាប់ក្នុងចំណោមចំនួនជាមួយរុស្ស៊ីទំនាក់ទំនងថ្មីនេះរវាងលោក Zelensky និងប្រធានាធិបតីអាមេរិកលោក Donald Trump បានផ្ដោតលើកិច្ចសហប្រតិបត្តិការការពារដែនអាកាសនិងកិច្ចខិតខំប្រឹងប្រែងការទូតដើម្បីបញ្ចប់ជម្លោះរវាងរុស្ស៊ីនិងអ៊ុយក្រែនសមាគមកបាសចិនថ្កោលទោសការបង្ក្រាបក្រុមហ៊ុនដោយអាមេរិកលើការអះអាងពីកម្លាំងពលកម្មដោយបង្ខំវឌ្ឍនៈ Premium Light ឈ្នះពាន Prize of the Jury ជាប់លំដាប់លេខ1ទូទាំងពិភពលោកពិសាដោយការទទួលខុសត្រូវ
Star Cross Plus IQ អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bry សមាគមឧស្សាហកម្មចិនមួយបានសម្ដែងការប្រឆាំងយ៉ាងខ្លាំងចំពោះការសម្រេចចិត្តរបស់សហរដ្ឋអាមេរិកក្នុងការបន្ថែមក្រុមហ៊ុនចិនចំនួន43រួមទាំងក្រុមហ៊ុនវីយនភ័ណ្ឌកបាសទៅក្នុងបញ្ជីអង្គភាពដែលហៅថាបញ្ជីអង្គភាពច្បាប់បង្ការកម្លាំងពលកម្មដោយបង្ខំរបស់ជនជាតិអ៊ុយហ្គ័រដោយថាចលនានេះរំលោភយ៉ាងធ្ងន់ធ្ងរលើច្បាប់ជាមូលដ្ឋាននៃពាណិជ្ជកម្មអន្តរជាតិសមាគមកបាសចិន CCA បានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលចេញផ្សាយកាលពីថ្ងៃសៅរ៍ថាការចោទប្រកាន់របស់សហរដ្ឋអាមេរិកអំពីកម្លាំងពលកម្មដោយបង្ខំខ្វះមូលដ្ឋានជាក់ស្ដែងនិងផ្លូវច្បាប់ដោយកត់សម្គាល់ថាឧស្សាហកម្មកបាសរបស់ប្រទេសចិនបានដើរតាមមាគ៌ាអភិវឌ្ឍទំនើបនិងផ្ដោតលើទីផ្សារជាប់លាប់នៅតំបន់ស៊ីនជៀងដែលជាតំបន់ផលិតកបាសដ៏សំខាន់មួយនៅក្នុងប្រទេសចិនការប្រមូលផលកបាសជាង 90% ឥឡូវនេះត្រូវបានអនុវត្តដោយម៉ាស៊ីនជាមួយនឹងប្រតិបត្តិការស្វ័យប្រវត្តិខ្ពស់និងទ្រង់ទ្រាយធំដែលគ្របដណ្ដប់លើខ្សែសង្វាក់ឧស្សាហកម្មទាំងមូលចាប់ពីការដាំដុះនិងការប្រមូលផលរហូតដល់ការកែច្នៃនិងការផលិតវីយនភ័ណ្ឌសមាគមនេះបានឲ្យដឹងថាសិទ្ធិការងារនិងផលប្រយោជន៍របស់កសិករដាំកបាសនិងកម្មករឧស្សាហកម្មត្រូវបានការពារយ៉ាងតឹងរ៉ឹងដោយច្បាប់ចិនហើយជំរើសការងាររបស់ពួកគេគឺជាការស្ម័គ្រចិត្តទាំងស្រុងគ្មានអ្វីដែលហៅថាកម្លាំងពលកម្មដោយបង្ខំនោះទេសមាគមនេះបានឲ្យដឹងទៀតថាវិធានការរបស់សហរដ្ឋអាមេរិកមិនអើពើនឹងការពិតនិងដាក់ការសន្មត់ថាមានកំហុសលើក្រុមហ៊ុនចិនដោយបន្ថែមថាចេតនាពិតនៅពីក្រោយវិធានការបែបនេះគឺដើម្បីធ្វើនយោបាយនិងជាអាវុធលើបញ្ហាសិទ្ធិមនុស្សក្នុងការប៉ុនប៉ងទប់ស្កាត់ការអភិវឌ្ឍឧស្សាហកម្មកបាសនិងវីយនភ័ណ្ឌរបស់ប្រទេសចិនអនុរដ្ឋមន្ត្រីពាណិជ្ជកម្មរបស់វៀតណាមថាប្រសិទ្ធភាពនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីចំនួនថ្មីធ្វើឲ្យពាណិជ្ជកម្មសរុបរបស់ប្រទេសវៀតណាមអាចលើសពី$1000 លាននៅក្នុងឆ្នាំ2026នេះវឌ្ឍនៈ Premium Light ឈ្នះពាន Prize of the Jury ជាប់លំដាប់លេខ1ទូទាំងពិភពលោកពិសាដោយការទទួលខុសត្រូវម្សៅទឹកដោះគោ Star Cross Plus IQ អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bry សេដ្ឋកិច្ចវៀតណាមបានបង្ហាញលទ្ធផលគួរឲ្យចាប់អារម្មណ៍ក្នុងរយៈពេល7 ខែដំបូងនៃឆ្នាំ2026ដែលពាណិជ្ជកម្មនៅតែជាកត្តាជំរុញបង្កើនដ៏សំខាន់ចំណូលសរុបនៃការនាំចូលនិងនាំចេញត្រូវបានប៉ាន់ប្រមាណថាមានចំនួន$659,000 លានអាមេរិកកើនឡើង 28% ធៀបនឹងឆ្នាំមុនយោងទៅតាមសារព័ត៌មាន Vietnam News ជាផ្សាយនៅថ្ងៃទី2ខែសីហាឆ្នាំ2026បានឲ្យដឹងថាការនាំចេញបានឈានទៅដល់$320,000 លានកើនឡើង 21.9% ខណៈដែលការនាំចូលបានកើនឡើង 34.5% $339,000 លានដែលឆ្លុះបញ្ចាំងអំពីការផលិតកម្មពាណិជ្ជកម្មនិងការធ្វើសម្បត្តិភារកម្មទីផ្សារអន្តរជាតិដ៏រឹងមាំក៏ដូចជាតម្រូវការកើនឡើងសម្រាប់គ្រឿងចក្រនាំចូលនិងធាតុចូលផលិតកម្មអនុរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មរបស់វៀតណាមលោក Win Sing Yutបាននិយាយថាពាណិជ្ជកម្មសរុបរបស់ប្រទេសវៀតណាមអាចលើសពី$1000 លាននៅក្នុងឆ្នាំ2026ដែលគាំទ្រដោយការប្រើប្រាស់ប្រកបដោយប្រសិទ្ធភាពនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទំនើប FTA ក៏ត្រឹមខែកក្កដាវិញ្ញាបនបត្រប្រភពដើមជាង$1.2 លានត្រូវបានចេញក្រោមកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទំនើប FTA ដែលគ្របដណ្ដប់ទៅលើការនាំចេញមានតម្លៃជិត$100,000 លានឬ 28% នៃការនាំចេញសរុបព្រមព្រៀងពាណិជ្ជកម្មសេរីទំនើប FTA ជាច្រើនបានកត់ត្រាប្រើប្រាស់ពន្ធអនុគ្រោះពី30ទៅ 50% ផលិតកម្មឧស្សាហកម្មក៏បានបន្តជំរុញកំណើនផងដែរតំបន់ជាច្រើនបានបង្ហាញអំពីកំណើនសន្ទុះផលិតកម្មឧស្សាហកម្មដ៏រឹងមាំរួមទាំងខេត្តគួងណៃមានចំនួន 14.6% ខេត្តថៃហ្វុងមានចំនួន 15% និងខេត្តហាណូយមានចំនួន 9.4% អ៊ីរ៉ង់ព្រមានសហរដ្ឋអាមេរិកប្រឆាំងនឹងសកម្មភាពសងព្រេងរបស់ខ្លួនវឌ្ឍនៈ Premium Light ឈ្នះពាន Prize of the Jury ជាប់លំដាប់លេខ1ទូទាំងពិភពលោកពិសាដោយការទទួលខុសត្រូវម្សៅទឹកដោះគោ Star Cross Plus IQ អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bry រដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោក Zayed Abbas Akrachi បានប្រមានសហរដ្ឋអាមេរិកប្រឆាំងនឹងការធ្វើសកម្មភាពផ្សងព្រេងណាមួយដោយថាអ្នកដែលទទួលខុសត្រូវនឹងទទួលផលវិបាក
លោកអារ៉ាឈីបានធ្វើការកត់សម្គាល់នេះក្នុងអំឡុងពេលសន្ទនាតាមទូរស័ព្ទដាច់ដោយឡែកជាមួយប្រធានសេនាធិការកងទ័ពប៉ាគីស្ថានលោកអាសាមមូនីរដ្ឋមន្ត្រីការបរទេសទូគីលោកហាខានហ្វាយដាននិងរដ្ឋមន្ត្រីការបរទេសអារ៉ាប៊ីសាអូឌីតព្រះអង្គម្ចាស់ Faisal bin Fahen Al Saud ដែលក្នុងអំឡុងពេលនោះពួកគេបានផ្លាស់ប្ដូរទស្សនៈលើការវិវត្តក្នុងតំបន់ចុងក្រោយបំផុតលោកអារ៉ាឈីបានប្រាប់លោកមូនីនិងលោកហ្វីដានថាអ៊ីរ៉ង់បានត្រៀមខ្លួនរួចជាស្រេចដើម្បីការពារអធិបតេយ្យភាពជាតិបូរណភាពទឹកដីនិងសន្តិសុខជាតិរបស់ខ្លួនហើយនឹងឆ្លើយតបយ៉ាងម៉ឺងម៉ាត់ចំពោះសកម្មភាពឈ្លានពានណាមួយក្រសួងបានបន្ថែមថាក្នុងកិច្ចពិភាក្សាជាមួយសមាភិកីអារ៉ាប៊ីសាអូឌីតលោកអារ៉ាឈីបានប្រមានថាសកម្មភាពអរិភាពណាមួយរបស់សហរដ្ឋអាមេរិកឬអ៊ីស្រាអែលក៏ដូចជាការគ្រប់គ្រងក្នុងតំបន់ណាមួយសម្រាប់វានឹងទាញយកការឆ្លើយតបយ៉ាងរឹងមាំនិងសមាមាត្រពីកងកម្លាំងប្រដាប់អាវុធអ៊ីរ៉ង់នៅថ្ងៃសៅរ៍ក្រសួងការបរទេសអ៊ីរ៉ង់បានចោទប្រកាន់សហរដ្ឋអាមេរិកថាបានរំលោភលើអនុសារណៈយោគយល់គ្នាសន្តិភាពដែលពួកគេបានសម្រេចនៅពាក់កណ្ដាលខែមិថុនាដោយលើកឡើងពីការវាយប្រហារជាបន្តបន្ទាប់លើគោលដៅអ៊ីរ៉ង់ការបិទផ្លូវកំពង់ផែនិងការដឹកជញ្ជូនពាណិជ្ជកម្មរបស់អ៊ីរ៉ង់និងការបង្កើនសម្ពាធសេដ្ឋកិច្ច